សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះយើងបានចុះមកកសិដ្ឋានកន្លែងបងហើយគាត់បានចិញ្ចឹមមាន់ស្រែក៏ដូចជាមានលក់នៅទីសម្រាប់ខ្ញុំពងមាន់ស្រែនៅឃុំព្រៃលួងស្រុកសាច់ក្តាខេត្តចដាអ្វីដែលសំខាន់ខ្ញុំចង់ឲ្យបងប្អូនទទួលនៅចំណេះដឹងឬក៏បទពិសោធន៍តែល្អៗដែលគាត់ទទួលជោគជ័យនៅក្នុងការផលិតជាទូក៏ដូចជាការចិញ្ចឹមមាន់ស្រែរបស់គាត់អញ្ចឹងយើងជួបគ្នាជាមួយនឹងគាត់ជំរាបសួរបងអាចជំរាបសួរបងសូមបងជួយចែកម្លែងបន្តិចពាក់ព័ន្ធទៅនឹងទូដែលបងថាជាចំណុចពិសេសនៃការធ្វើទូរបស់បងដើម្បីធ្វើម៉េចឲ្យអត្រាញាស់របស់វានឹងញាស់ច្រើនក៏ដូចជាឲ្យសុខភាពមាត់នឹងវាល្អបងបាទទី1បាទខ្ញុំគេថាខ្ញុំធ្វើតែខាងទឹកនៅខាងលើនេះគេថាទី1គឺកាត់បន្ថយមេរោគបងគេថាកាត់បន្ថយមេរោគទី1គឺកាលណាក៏មាត់យើងវាញាស់មកតែមានកតិចមានអាចដល់ពេលអាចវាធ្លាក់មកយូរយូរទៅតែយើងអត់ធ្វើសម្អាតវាអាចនឹងកើតមេរោគខាងណាមួយទឹកនៅខាងក្រោមវាអាចនឹងជាខ្លាំងមកពុះដល់លើនេះទៀតវាអាចនឹងប៉ះពាល់ដល់ពេលចុងខ្ញុំកែឆ្នៃដាក់នៅខាងលើពេលនឹងលើមានបញ្ហាផងមើលអញ្ចឹងមានន័យថាជាទូទៅទូឈ្នោះហ្នឹងមានន័យថាគេដាក់ទឹកនៅខាងក្រោមបាទពីជិននៅខាងក្រោមតែពីជិនឥឡូវគេកែឆ្នៃមកខាងទៀតតែលើជំហៀងវិញកែជំហៀងគូវាដល់ក៏ដែរក្រោយវាទីទៀតទូវាធំអញ្ចឹងណាសូមបញ្ជាក់តិចបងមូលហេតុអីបានសិនថាយើងជឿខុសខ្លែកគ្នារវាងដាក់នៅខាងក្រោមហើយនឹងដាក់នៅខាងលើនោះបងគាត់ថាខុសខ្លែកវាចេះទី1មេរោគបាទកាលណាយើងដាក់ទឹកខាងក្រោមយើងបានក្រាក់កសែងចេះទីកាលណានេះកូនមួយវាញោមមកវាតែមានជុកអាចជួយទៅវាធ្លាក់ជុំទឹកអាទឹកវាសំណើវាយមកវាអាចនឹងប៉ះពាល់ដល់ពើងអាពើងតញោះទៀតបាទបើពីច្រើនខ្ញុំដាក់ខាងលើនេះវាស្រួលជាងនេះថាវាញោមមកខ្ញុំកែតែខ្សែចេះគឺមានបញ្ហាមានមេរោគណាដល់ពេលញោមហើយខ្ញុំយកខ្សែនេះទៅបោកចោលទូខ្ញុំនៅស្អាតកណ្ដាលពីច្រើនទូខ្លះវាជ្រើមេរោគនៅនឹងហ្មងដោយសារទីមួយគឺអាចមាននៅជាប់នឹងកញ្ចេងអីចឹងយើងបានសម្អាតចឹងបាទបងបាទដល់ពេលចឹងធ្វើអាពើងអាដាក់តញោះនេះវាអត្រាមានមេរោគនៅក្នុងហ្នឹងបាទពីចឹងខ្ញុំកែឆ្នៃដាក់នៅខាងលើតែវានេះមកថាមានមេរោគខាងណាមួយខ្ញុំសម្អាតដូចទីដាក់ដូចឃើញច្រាមនេះការសម្អាតហ្នឹងយើងធ្វើជាប្រចាំឬក៏ធ្វើប្រហែលថ្ងៃម្ដងបងជាប្រចាំបងធ្វើប្រចាំមកទៅធ្វើម្ដងពេលណាក៏មាត់ញាស់គឺខ្ញុំយកអាហូតអានេះចេញមកនេះគឺខ្ញុំសម្អាតទូខាងក្រៅនេះចោលពេលទូខ្ញុំមើលអត់មានប្រឡាក់អាចអាចមាត់ទេនៅក្រៅនេះសម្អាតទូហូតយូរហ្នឹងមិនទូថ្មីបើមិនថ្មីទូយូរខ្ញុំធ្វើសួរលោកគ្រូដឹងពេលអញ្ចឹងវាប្រឡាក់ដល់នៅលើកសែងនេះពេលទៅយកកសែងទីមកខ្ញុំនិយាយទៅបោកខាថ្ងៃខ្ញុំដាក់ជ្រូកទឹកសម្លាប់មេរោគចោលហើយគឺខ្ញុំដែលថាអញ្ចឹងវាស្រួលជាងទៅពីភិកច្រើនទូខ្លះគឺដាក់តែចេញទៅលើចេះទៅលើដាក់ទឹកមួយខាងក្រើមចេះមកបាទបងកាលណាកូនមាន់ញាស់មកវាមានតែធ្លាក់អាខ្ទេចហើយនឹងអាចកូនមាន់នេះទៅពីអញ្ចឹងយើងអាចបានទៅសម្អាតទៀតបើអ្នកខ្លះពីច្រើនគេសម្អាតខ្លះអ្នកខ្លះគេទៅសម្អាតទេសូមបញ្ជាក់ជាទូទៅត្រង់ទូខ្ញុំដែរជាទូទៅដែរធ្វើភាគច្រើនខ្ញុំឃើញថាមានដាក់កតោទឹកមួយនៅខាងក្រោមនេះហើយក៏មានត្រង់មួយផ្នែកទូខ្ញុំខ្លះគាត់ដាក់នៅជំហៀងប៉ុន្តែអ្វីដែលសំខាន់ទូរបស់គាត់នេះគឺនៅខាងគាត់ដាក់នៅខាងលើវិញប៉ុន្តែខាងក្រោយហើយនេះគឺគាត់ដាក់ជាការបាញ់នៅចំហាយទៅមកទៅសម្ដៅនៅក្នុងហើយគាត់ដាក់ខាងបក់ទៅខាងក្រោមគាត់ធ្វើជាលក្ខណៈបិទចិត្តដាក់នេះតាមទឹកថែមប៉ុន្តែទឹកគាត់អូតូទៀតនេះទឹកគាត់ហើយសំខាន់គឺគាត់ដាក់ទឹកអូតូនេះគឺទៅយោចទៅហើយនេះក៏យើងបាទចាំមកមើលទេទឹកហើយការអូតូដោយសារតើវាមានអាបំពង់នេះបើសិនជាទឹកវាស្រត់អស់វានឹងធ្លាក់ហើយយើងនឹងបញ្ចេញទឹកទៅវិញតែបើសិនទឹកលើសគឺវាបិទតាមមាត់តែតាមហូរមកនេះគឺអពូតែកំណត់ថាអូតូមិនអូតូបងប្អូនអាចធ្វើបានគឺការចាំមាត់ចាំនេះតែពីជាបងប្អូនចង់ឲ្យវាញាស់អត់ត្រាការញាស់អត់បងប្អូនបើមានអាគូបាវាទំនើបទេបងអាចអាយុ18ថ្ងៃបងសិតដំណើរឡើង70ពោះសំណើមធម្មតាខ្ញុំសិត65ទេតែនេះខ្ញុំសិតដល់69
នឹងកាដល់អាយុដល់8ថ្ងៃសូមបងប្អូនត្រូវមើលថានេះគឺជាស្ថានភាពស្ថានភាពដែលយើងត្រូវគ្រប់គ្រងមកនៅវិធានការស្ថានភាព30ឬក៏70 37ឬក៏37 75នេះហើយសំណើនេះគឺជាសំណើដែល69ហើយតើបងនិយាយថាចាប់ពី18ថ្ងៃឡើងបាទយើងសិតឲ្យលើសំណើឲ្យលើសំណើចិត្តទូទៅវាញាស់ហើយយើងសិតឲ្យធម្មតាវិញសំណើ65បាទអញ្ចឹងមានន័យថាជាទូទៅចាប់ពីយើងដាក់ពងមាន់ចូលទៅក្នុងទូយើងដាក់សិតសំណើ7ថ្ងៃ17ថ្ងៃនោះយើង65ទេប៉ុន្តែឡើងទៅ8ថ្ងៃយើងសិតជាមជាទៅដំបូងដាក់មាន់ពងមាន់ចូលតាមគ្នាអញ្ចឹងបើសិនទេសិតអត់អីទេគ្រូគឺទី1ពើមកគេដាក់អាយុតាកាវាទី1គេដាក់ក្រែងទី2ទី2ទី3គេដាក់តាមដំណាក់កាលរបស់វាអញ្ចឹងសូមបងបញ្ជាក់លេខទូរស័ព្ទដើម្បីឲ្យលេខទូរស័ព្ទខ្ញុំ098710608សូមបញ្ជាក់ម្ដងទៀតបង098710608អញ្ចឹងបើសិនជាមានបងប្អូនដែលពាក់ព័ន្ធនឹងការចង់បាននៅទូខ្ញัวដែលលក្ខណៈធ្វើបែបទំនើបបែបនេះហើយក៏ដូចជាចង់បានកូនមន់ដែលគាត់មានលក់កូនមន់ស្រែដែរគឺអាចចាត់ទៅជាមួយនឹងបងប្រុសបានបាទអរគុណច្រើនបាទ